بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف المرسلين وعلى آله وصحبه أجمعين. أشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. من متن سي أطال أولم يعقوب بن سليمان لك أسلام حرمت نبأ أون تن ميمي وصفن هنتي كن لو مليا تن لو حرمت هنغ لفظ. السلام عليكم ورحمة الله وبركاته. ហើយនេះអ៊ីសាអល់ឡោះទីអកាន់ហ៊ីមឺហាសានមសាឡាណឹងយះទីកាប់អើគុងហារ៉ាំតិនទៀនហាពីនឡៃទឿយទៅខំងាអមៃបតានខំសតកខំចេចរិយាខំងាសៀមតតពីហាពីនឡៃទឿយអើទឿយនឹងហារ៉ាំនឹងហូវ្វាអ៊ីតាអូកៃយិនញះជិងអល់ឡោះស៊ុបហានវ៉ាតាឡាហូហ្វីរម៉ានតោទីតឡាំសូរ៉ាអល់បករ៉ាអាយ៉ាត88بعد أعوذ بالله من الشيطان الرجيم ولا تأكلوا أموالكم بينكم بالباطل قال تان جوي تنبي هبن تغب أو تنبي هدي أنترا تنبي هنم كني هم باطل بب نوي لباطل نم كني يهبن تغب أو كون تي هو حلال أون ណាត្រាប់អើគង់តែមឹកម៉ៃទីហោហាឡាល់អូទីហោសៀមអូមឹកពឹងមិនក្លែកបើកាមកផ្លាស់បើកាមកបោកកាមកគេយ៉ាងទៅពីត្រាប់អើនឹងត្រាប់អើគង់បាតលបាត់អើគង់ហោសៀមអូយានណងអង្គតាន់ម៉ៃម៉ៃទុយមឹងអាយត្តនេះតន្ទានគង់លូមលាតន្ទោហ្រម័តទុយមឹងអាយត្តនេះទានអៀបោះភ្នួយអង្គអ៊ីម៉ាមអាសហាប៊ីរ៉ហ៊ីមហ៊ុលឡោះកន្លែងលេចត្រាប់អើគង់បតលនឹងញហូតោបោតោជនេះយ៉ាងកសាញូនឹងយះត្រាប់អើនឹងហូម៉ៃមឹងអាឡាជីហាទីស៊ុលមីហូម៉ៃមឹងហ្សូលមងម៉ាណាញូលេមឺហ្លោងាងប្លាស់បើកាងអតោងាក់បាបងាងទុពីនឹងអន្តតិហូត្រាប់អើនឹងម៉ៃប៉ិននឹងហូម៉ៃមឹងហ្សូលមណាណាហ្វូអលហ្គាស្ប៊ូហ្គាស្ប៊ូម៉ាណាមឺមងាងម៉ៃណាក្លែកមងាងម៉ៃប្លាស់មងាងម៉ៃមណកឆុកមឹកមងាងម៉ៃប៉ុណ្ណឹងយូលេអលហ្គាស់វលគីយ៉ាណប្លឺបោកតបងាងកាប់អើនបោកមងាងម៉ៃវសេរីកោះតនក្លែកតែនឹងត្រាប់អើកងមឹកមងឆុកមឹកមងាងណាមហាមឹកមងាងតនប្លឺរាងតនក្លែកមងាងត្រាប់អើនឹងយូលេត្រាប់អើសូលេនត្រាប់អើយ៉ាងកតួនឹងយះត្រាប់អើហូម៉ៃមឹងពូអិនស្បាយណាពូអិនស្បាយយកកអលគីម៉ាយកមណាគីម៉ានឹងគ្នានឹងយះលបាញ់ស៊ីសងយកកំអិនប៊ីណៅក្លាប់ឆ្នោតណៅណាអាតោត្រីត្រីត្រីងាក់គេអន្តោហ៊ីបេហូលុយមហស្នងស្នងនឹងប៉ានឹងកយូលេត្រាំអានយូលេគីម៉ាតែនឹងត្រាំអានហូម៉ៃមឹងហារ៉ាំបកាកុំទេហូសៀមអូHasadis dalam Sahih Bukhari hadis kong Sahih Rasulullah Sallallahu Alaihi Wasallam bersabda lai Inna rijalan yataqawwaduna fi malillah bi ghairi haqqin falahumun naru yawmal qiyamah. Nabi Sallallahu Alaihi Wasallam bersabda lai sepepek hatu metum kangkai kong nyu petemu gup nyu atau nyu mu tegap Allah subhanahu wa ta'ala hong ti mata o ho ha hi mu pa nyu nan maka neraka nan sumgap tupih nyu pa hagai kiamat
អ៊ីរ៉ានតែនតែនទីតោអំនឹងតែខំអ៊ីបតាត់សំយ៉ាងសំតោអលហាំឌុលឡាហ៍តែហុកក្លាអោសតកោចរិយាអលហាំឌុលឡាហ៍តែងាណាបកាគងសៀមតែព្រឹងតែតពីតែហុកអ៊ីអូចបត្រាប់តែនៅម៉ៃមកហើយម៉ៃមកហាឡាល់អត់តោម៉ៃមកហារ៉ាំអ៊ីរ៉ានតែនតែនគងបឹងត្រាប់ហាឡាល់នឹងបើនឹងសំខាន់វាពីគឺយកហាពីលេត្រាប់ហាឡាល់យុទ្ធមកលោសៀមប្រហែលពេលលោសៀមនៅនឹងលោនឹងលោហជីតានលោហជីនឹងគនេះអល់ឡោះស៊ុបហានវតាឡាហូយ៉ោប្រគហ៊ីមឺលោនបានអំវិញពីទួយអោតានពេលលេតបឹងលោនឹងលោកញ៉ាលោបឹងត្រាប់កញ៉ាមណងលោគតែហូម៉ែមគនេះកលោនកញ៉ាប្រហែលពេលលោកញ៉ានឹងសុរកានឹងហូបតមើអូរងឡៃគងតមោកលោកញ៉ាតែនឹងអល់ឡោះស៊ុបហានវតាឡាហ៊ីមឺមនេះនឹងអំទៅក្លាំពុយនរកាអនតោពីចបកលោកញ៉ានឹងកាអតៃមនិនបានអល់ឡោះស៊ុបហានវតាឡាយ៉ាឡៃបអាម៉ាលីបតាប់យូសៀមហូឡូបោហ៊ីបតមើញុត្លាំសុរកាវតតពីតេនតេនសុរកាតេខិនណៅតឡៅអូកិនតេខិនតមើនរកាតឡៅព្រោះនឹងតមើសុរកាអូយិរិនតេនតេនមីវ៉ាទេសអៃតេយ៉ាឆែកអ៊ីធំអើទៅវើនឹងកត់ធំអើទៅនឹងហូម៉ែមកហាច់ជីហូម៉ែមកហាឡាល់ហាពីលេកអើហូម៉ែមកហាឡាល់លលលោទេនឹងតមើហងសៀមហាពីលេកលោទេតមើសៀមបោហូបាទេនឹងចេតត្លាំនរកាអន្តោហ៊ីបច្ចិពីចបច្រេះកញ្ះនឹងតឡៅមកទេតមើសុរកានឹងអត់តានទេតោមនឹងទេតលកោតអានបៈអល់ឡោះស៊ុបហានវតាឡាទេមតាគឹងគិទេតលកោណបៈប៉ូលេវហើយប៉ូលនេះទុះតៃលោវហើយប៉ូពេលិន9កាន់ឌីស្គីវហើយប៉ូពេលិនស្នឹងស្នែវហើយប៉ូពេលិនចលនហូសែមគឺហេវតាតាពីប៉ូហូតតូនមើលកោតហោយកគិជានន្តទេតោមនឹងទេស្នឹងលកោត្រេតទៅខំងាយបតតថ្ងៃត្រេតទៅខំសតកោហើយត្រេនេះតលកោតអានបៈអល់ឡោះស៊ុបហានវតាឡាយកគិជាអល់ឡោះស៊ុបហានវតាឡាហូតតូនមើលកោតអាទេអូខ្ញុំតាសពបញោតេនតេនមតាហសាទេមកអានសរតិយឡោអានហូអាតឡោងប៉ះទេនេះនឹងយះហសាទេតត្លំគីតាបសហេមូស្លីមហទេសហេណាប៊ីសឡឡោះអាឡៃហ្សឡាំហូបហូលអរជូលយូទីលុសាហ្វរមតាហកាលកៃរណញុតពៀមសាហ្វរញុកបាក់មសាហ្វីតាតែមនុស្សមកសពបគងអល់ឡោះស៊ុបហានវតាឡាទទួលមើលលកោតអាននឹងយះមនុស្សគង់ទ្វាក់មសាហ្វៀរមនុស្សគង់ប៉ាមសាហ្វៀរនឹងលកោតអានអល់ឡោះស៊ុបហានវតាឡាទទួលមើលលកោតអាកានតែតពីនៅពីហូសពុតហកាងនេះយុទ្ធពៀមសាហ្វៀរថ្ងៃសពបគងទទួលមើលលកោតអាននឹងហៅបោទទួលមើលលកោតអានហៅនឹងយះសពបយុទ្ធពៀមសាហ្វៀរតែតពីណាយមុតឌូយដហូអ៊ីឡាសម៉ាញុបោតងិនណបាក់លងីបោតងោញុបោតងិនណៅណបាក់អល់ឡោះស៊ុបហានហ៊ូវតាឡាអន្តោហេតទូលមលកោតអាគីប្លាត់លកោតអានឹងយះងល់ងីយមុតឌូយដហូអ៊ីឡាសម៉ាញុបោតងិនញុណតិងល់ងីប្រញ្ញលកោតអាលាយារ៉ាប់ពូយារ៉ាប់ពូហើយបោបេលិនពេលនេះហើយវ៉ៃហើយបោបេលិនប្រទេសហើយវ៉ៃហើយបោបេលិនណាលកោតអាណបាក់អល់ឡោះស៊ុបហានតាឡាតែតពីបោទទួលមើលកោតអោគីអូខេវ៉មតអាមហូហារ៉ាមមកកណាំញុំគ្នីណាហារ៉ាមហាគីគុំញុបឹងណាហារ៉ាមវ៉មជ្រាបហូហារ៉ាមតានហាគីគុំញុំញុំហារ៉ាមមណាញិលផ្ដាប់បឹងញុណក៏ហារ៉ាមផ្ដាប់មញុំញុក៏ហារ៉ាមវ៉លម៉លវ៉មលបសហូហារ៉ាមវ៉មលបសហូហារ៉ាមតានហាគីគុំញុជូណាហារ៉ាម
ប្រដាប់ដាកុំញុបឹងក៏ហារ៉ាំប្រដាប់ដាកុំញុំញុំក៏ហារ៉ាំប្រដាប់ដាកុំញុជូញុបដាហារ៉ាំមិនហើយពុជិងដាប់ដាហារ៉ាំក៏យោញាហូម៉ែមឹងត្រាប់អៅហារ៉ាំញាហូម៉ែមឹងលុយកាក់កុំហារ៉ាំលុយកុំញាហូម៉ែហារ៉ាំលុយបោកកាំងលុយបឹងពាក់ពងូលុយផ្លាស់កាំងលុយកឆប់មឹកមឹងកាំងលុយបោកងាយពឹបទៅលុយទៅមើលម៉ែព្រោះញោញលែងកោសតកោហ្គៃកោចេចរិយាហ្គៃកោងាក់សេបទៅតែពីលុយណាលុយហារ៉ាំយូវ៉ៃធ្ញើចបលិនហារ៉ាំណាពីលៃវ៉ាគូឌីយ៉ាពីលហារ៉ាំញូបឹងផ្ដាប់ផ្ដៅគង់ញូផ្ដៅណាំគ្នីណានោះហារ៉ាំសោះរលោញទៅមកម៉ែហារ៉ាំសោះហ្វាអានយូស្តេជាប៊ូលាហ៊ូតែយានណាប៉នតទួមើលកោតអាញូងៃបើមើលមងអាទិសនេះមកទៅថៅលែកអាពីនឡៃត្រីខិនពេលកលោទេណសៀមណទីឆែកអៀចបាក់ធ្វើអើទៅឡោទៅទៀតអាពីឡៃធ្វើអើទៅនឹងគ្នីហោះជីអូណាខាន់អើទៅងឿជូក៏ជីអូហើយប្រដាប់ដាក់ក៏តែបឹងក៏ហើយជីអូហើយតាន់គេគង់ថាគេបឹងញុំនឹងគ្នីក៏ហើយជីអូហើយបើអាពីឡៃហើយជីអូណាប៉ោទទួលមើលកោតអោបើអាពីឡៃប៉ោទទួលមើលកោតអោអូមិនណាត្រីនឹងគ្នីហើយជីអូបាហពីលតែហូកិនមនីហជីអូនប៉ោហ៊ីមឺអឡោទេណកោប្លោះកាត់តឡោមងប៉ោបេទេទមឺសុរកាកាវយពើទេទៀនបើណាអំប្លោះកាពេញពីច្រេះគឺយោទុសានយោកច្រេះបាហពីលៃគូបទេណហូច្រេះប៉ោហ៊ីបាញណាអំពេញពីច្រេះណាពីច្រេះហកងអ៊ុលមហាសាទេកៃមអានសរតិឡោអានហូកាលេគុលទូយ៉ារសូលឡោះកោហ៊ូស៊ូណប៉រ៉ាស៊ូលឡោះហូលនហ៊ូស៊ូណប៉រ៉ាស៊ូលឡោះលាវហ៊ីរ៉ាស៊ូលឡោះអដុលឡោះអៃយ៉ាជអលនីមុស្តជាបតុអាវហ៊ីរ៉ាស៊ូលឡោះរ៉ាស៊ូលឡោះលកោបេហូលនណេបេប៉ោណទទួលមើលកោតអាលនឡាក់ហូលនហាវ៉ហាពីលេលកោតអាណេបេប៉ោទទួលមើលកោតអាហាវ៉ហ្វកាលរ៉ាស៊ូលឡោះសល្លឡោះលាវសឡាំណប៊ីសល្លឡោះលាវសឡាំប្រសបតាលាយ៉ាអានាស់វហ៊ីអានាស់អតិkasbaka tujab ta'watuka wahai anas ya lai hapin lai hekhan pereng pao tatul mul kau tu'a hei na pere hei pesiam dap da kong hei ngak beng na pere hei pasat nyo mana ni lai lui kak kong hei tua hau mai na na hake kong hei ngak beng na hapin lai pa hei pasat nyo pasiam nyo nung kenai na tujab ta'watukaយ៉ាងហ៊ីតទូលមើលកោតអាហើយមកសិនយល់ឡែរបស់ហើយអណៃសិយ៉ាឡែពើខាន់ពេប៉ទទួលមើលកោតអាហើយនឹងគ្នីណាពេហិអៀណបៈត្រាប់អៅគុំហូណាក់បឹងហូម៉ៃណានិនកោហូម៉ៃមឹងហាឡាល់អាតៅហូម៉ៃមឹងហារ៉ាំបើហាពីលត្រាប់អៅគុំហូម៉ៃណាមឹងហាឡាល់អូឲ្យទទួលមើលកោតអាហើយតែពីយ៉ាឡែត្រាប់អៅហើយណាហូម៉ៃមឹងកាយហូម៉ៃមឹងហាឡាល់អូហូម៉ៃមឹងហារ៉ាំប៉ទទួលមើលកោតينن فان الرجل فان الرجل سبب ساغل كيل يرفع لقمته من الحرام الى فيه فلا يستجاب له دعوه 40 يوما سبب ساغل كاين تنتو نيو هيبو حتطلق حجده ត្រាប់កងហារ៉ាំនឹមគ្នានេះចែកលំច្បួយនោះតែតែអានអៀបនេះត្រូវលំតែតែបោហាហា
ហាហាត់បះលោកកុមាណាមណាហាត់បះមឹងមកកណាន់គងហារ៉ាំចេលំច្បួយញូហាត់បះមិនចេលំច្បួយញូមកត្រាប់គងហារ៉ាំនឹងណពីលហ្វឡាយូស្តាជាប៊ូលហូតាវ៉ាតុន40យោមិនប្លោះកាងហូតតួលមើលកៅតអាញអូសំនួនប៉ាប្លោះកៃតទៀនតហាត់ហាប៉ាមិនណាហាត់ប៉ាមិនត្រាប់គងហារ៉ាំណាញុបឹងត្មើត្រឡំទៀនញុប្លោះប៉ោហូតតួលមើលកៅតអាញអូសំនួនប៉ាប្លោះកៃហើយយើងអង្អងតាន់មៃមៃមីបាសបហន្តៃតាន់ហាទានទានគុំលោមលីតាន់លោហរម៉ាត់ទេញាឆែកអ៊ីត្រាប់ហើយទឹកទីនឹងកត់ត្រាប់ហើយទេតាជីអតោជីអូហាពីលែត្រាប់អើទេហេជីគលោទេនស្អាតប្លហាពីលែគលោទេនស្អាតទេហិតមើស្រុកកោឡោសបហានោតាន់ឡាតតពីយ៉ាលែត្រាប់អើទេជីអូនៅគលោទេគូជីអូកៃបាហពីលែកលោទេជីអូណានតមើលមតិនេះហពីលែកលោទេហុជីអូណាតមើមកតិនេះអាសាទេគុំណាប៊ីសលឡោះអាឡៃវ៉ាសឡាមអូប្រសពតាឡៃយុតាយោមលគីយ៉ាម៉ាពីអ៊ូណាសិនយ៉ាងហេមឺអាតូមតុមកានអតោហផោមនុស្សាបាហរេគីយ៉ាម៉ាទេម៉ាហុមមីណលហាសណាតផោងយូណហោបាហឡាសៀមគុំលោកាអំសាលីចាបាលីទីហាម៉ាយោកចកទីហាម៉ាដែលយាពោះចកគុំពងតទីផ្លៃហ៊ីជាសផ្លៃសៅទីមួយនេះញោហូត្រាប់អើណឡូញោហូបកាគុំសៀមណឡូអមៃបតសៀមណយោកចកដូចចើហត្តៃដាជីអប៊ីហឹមហេងកើកមឹកផងញូម៉ៃមឹកផងញូម៉ៃមកជំនុំជំងាجعلها الله حباء منثورا الله سبحانه وتعالى بغي عمل بتتكم سيم تبي نك لاي تبي لاي يطلكم يبا ثم يكذف بهم في النار حتى يمنن غان بتمى فون يو تي تلم بين نركا تتين عمل بتت سيم لو تبي لاي بي بلو تي غان بي فون يو غان كلم فون يو تمى تي تلم بين نركاយើងនិយាយតែតែហ្វកីឡាសផាត់កូសូលវហៃរ៉ាសូលឡាយ៉ារ៉ាសូលឡាកៃហ្វាដាលិកយ៉ាកេតិញណវហៃរ៉ាសូលឡាគងនិយាយយ៉ាណវហៃរ៉ាសូលឡាកាលណាប៊ីប្រសបតាឡៃកានូយូសលូនមតាយះទុពីញូសមៀងតែតែតែសមៀងអាល់ហាំឌូលីឡាកានូយូសលូនទុពីញូសមៀងវយស៊ូមូនយូអើយូអើហុកឡោអូយូស្ពីយ៉ាយូអើវយូហ្សកវយូហ្សកគូនតាញូសអតកាតញូប្រៃហ្សកាតញោមតាលិសសកានអនអវយហជូនញងាជីកាអ៊ីវញោអងជីកាអ៊ីវជុមៃជីរ៉ៃរ៉ាអានណហុមមលិងកាន់សពែពែទុពីញោណាអ៊ីដាអូរីដលហុមសៃអ៊ុនមីណលហារ៉ាមអភីឡៃកាន់បតដាងរីស្គីតបដាមត្រាប់អើមំការគងហារ៉ាមត្រាប់នឹងទាំងហារ៉ាមញោបោះចបត្រាប់នឹងត្រាប់ហារ៉ាមញាក់បឹងការហារ៉ាមតពីលបាហារ៉ាមតពីហូជេណោមើជេណោហើយប្រការនឹងហារ៉ាមអខឌូហ៊ុញមើមណានយលញខំអឺញខំស្មៀងញខំសអ្សកានញនងហាជីកអ៊ីវញអងជីកអ៊ីវញមៃជី
តតពីញូខែអូត្រាប់ហាឡាល់អតោហារ៉ាំត្រាប់ហារ៉ាំកូនញឺមត្រាប់ហាឡាល់កូនញឺមញឺមហ្វាអះបតឡឡោះអាម៉ាលហុំមកកអល់ឡោះស៊ុបហានវ៉ាតាឡាប៉កឡៃពីអាម៉ាលីបតាកូនញូខំងាប់តែតែទៅខំងាជីមតៃពូឡៃពីណាងឡៃពីអ៊ីរ៉ានតែតែទីនេះយ៉ាលេតន្តានខាន់អ៊ីបូហទីនេះវើនឹងយះត្រឡប់ណាគីតាបអលកបាអ៊ីរឧលេអ៊ីម៉ាំអាហ្សហាប៊ីអូអ៊ីម៉ាំអាហ្សហាប៊ីកលៃវ៉ាអានបាឌីសាលីហ៊ីនអានណូរ៉ាអាបាតម៉ូទីហ្វីលម៉ានាំហ្វាគីលម៉ាហ្វាអលប៊ីកាមតាមនីមកងកូសាលេហូឌីលបៃបោហាតៃមកិនតៃប្លោកងហូឌីលបៃបោហាតៃមកិនតៃប្លោកងសូកលេម៉ាហ្វាអលប៊ីកានឹងកោកុំហឹមតៃប្លោណានما فعل الله بك طاو ងៃបើងហើកាលខៃរ៉ាសៀមបោបេសៀមហ្គៃរ៉ាអានីមហ្ពូសុនអានិលជន្នាតតពីបោហ៊ូបេកោខោកាបេកតមឺសុរកាអូសបបគេមណានីលេសៀមហុំតាកាកញ្ញាអូតពីបោហ៊ូកាបេកតមឺសុរកាអូមណានីលេហូកាតមឺណរកាអូហុំតាតមឺណរកាអូតពីបោហ៊ូកាបេតមឺសុរកាអូយឿងគេការធ្វើនរកាអូអំតាធ្វើនេះអំតាអាសាមអូតាពីបោហូបេធ្វើសុរកាអូមណតចាងចាងងឹងគីនេះមហប៊ូសុនអានិលចន្នះចាងងឹងគីនេះពីអ៊ីប្រហាសាជុំអាសាជុំតន្តេអ៊ីស្តាអរទូហាកោញីមញោញីមជុំណាជុំជីខណអោតន្តេហ្វាឡាំអរុតហាមកកាកៅហូកាព្រះយ៉ាងអោមិនដែលញីមជុំមិនបើវើនេះហូមើជុំនឹងពេលកាយ៉ាងមកអោពីម៉ូនេះប៉ណ្ណឹងយះកងងាក់ពេលកៅហូកាទៅមើសុរកាហូតន្តានបាក់ជុំពូមនឹងកៅងៃនេះណកាន់ហបាក់ជុំនេះយកតោដុល្លារយកប៉ៅដុល្លារញីមលុយកាំងហូពីយ៉ាអោញីមត្រាប់ងហូពេលវើអោបកាទុំពីនេះនឹងយះយងងាក់ពេលថ្ងៃអត់មើលសុរកាអត់ទៀនទៀនយកគេចិញ្ចាងកៅកាទៅមើលសុរកាអមណាចាងប៉ោរងកាអាពីលៃប៉ោរងអោវិជុំបាក់នឹងក្លាគូបើយកលៃប៉ោរងអោវិជុំបាក់នឹងអត់ទេកោះអាណៃវិតិតសៀមនឹងព្រៃកាយ៉ាងព្រៃញឹកកណុកចាប់អាជុំហបាក់នឹងយ៉ាងនោះអងតាន់មិនមានវាសុបានតៃទៀនទៀនតែយកឃ្យូតែយកអ៊ីវើនឹងកត់ក្រាប់តែនឹងហាឡាល់អតោហារ៉ាំអាពីលៃក្រាប់តែហាឡាល់អលហាំឌូលីឡាអាពីលៃក្រាប់តែហាឡាល់ហារ៉ាំតែយកបាជីញូវើតោបាត់ណាប់អល់ឡោះស៊ុបហានវ៉ាតាឡាតោបាត់វើតាន់ស្លីគូបទេវើអន្តោជួយពេលអល់ឡោះស៊ុបហានវ៉ាតាឡាអាំត្រៃអន្តោពេលញាពីច្រេះច្រេះគុំកញ្ញាច្រេះគុំហារ៉ាំច្រេះគុំក្លែកកាំងផ្លាស់កាំងអន្តោពេលញាពីច្រេះនឹងហ៊ីទេណតមើលសូកាថោតតមើលហូបភៀនទៀនទៀនអ៊ីរ៉ានយេអូលិនហារ៉ាប់លេគុំលិនតានុកអមណៃវ៉ាទេសអៃវីដេអូគុំតកេនេះតេអកានេហូហ្វៃតាតានតេគ្យូគុំទេវើអ៊ីនសាអល់ឡោះវ៉ាប៊ីឡាហ៊ីតោហ្វីកវ៉ាលហ៊ីតាយ៉ាវ៉ាសសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុល